ជម្រាប សួរ ប្រិមិត្ត មាន ពស់ ជាង 3000 ប្រភេទ កំពុង តែ រស់ នៅ លើ ភព ផែន ដី របស់ យើង នេះ មនុស្ស ជា ច្រើន មាន ភាព ខ្លាច រអា ជាមួយ នឹង សត្វ ពស់ ទាំង អស់ នោះ ដោយ សារ តែ ពួក វា មាន រូប រាង ដ៏ គួរ ឲ្យ ព្រឺ និង ពឹស ដ៏ កាច សាហាវ ប៉ុន្តែ ក្នុង ចំណោម សត្វ ពស់ ទាំង អស់ នោះ គឺ មាន ពស់ មួយ ចំនួន មាន រូប រាង ដ៏ គួរ ឲ្យ ស្រឡាញ់ និង គួរ ឲ្យ ចាប់ អារម្មណ៍ នៅ ពេល ដែល លោក អ្នក បាន ទស្សនា ហើយ នោះ អាច នឹង ធ្វើ ឲ្យ លោក អ្នក លង់ ស្នេហ៍ ជាមួយ នឹង សត្វ ពស់ ទាំង អស់ នោះ ក៏ អាច ថា បាន ដូច្នេះ ចង់ ដឹង ថា វា ស្អាត និង គួរ ឲ្យ ចាប់ អារម្មណ៍ ប៉ុណ្ណា នោះ សូម តាម ដាន ទស្សនា ទាំង អស់ គ្នា Morolia Billini Piton វាគឺជាពស់មួយប្រភេទដែលស្រស់ស្អាតបំផុតនៅលើពិភពលោក ខ្ញុំមិនមែននិយាយលេចនោះទេ លោកនេះអាចមើលរូបរាងរបស់ពួកវាបាន ដែលពួកវាស្រស់ស្អាត ដែលសារតែនៅលើខ្នងរបស់ពួកវា មានរំលេចនូវពណ៌ភ្លេចភ្លេក រួមជាមួយនឹងពណ៌ឆ្នោតស ដែលមើលទៅពិតជាស្រស់ស្អាតខ្លាំងណាស់ ហើយពស់មួយប្រភេទនេះ មិនមានពឹសដែលអាចបង្កគ្រោះថ្នាក់ដល់មនុស្សនោះទេ ដោយសារតែពួកវាស្ថិតនៅក្នុងអំបូរសត្វពស់ថ្លាន់ ដូច្នេះហើយ វាមិនមានពឹសដើម្បីសម្លាប់មនុស្សនោះទេ លោកនេះអាចរកឃើញពស់មួយប្រភេទនេះជាចម្បងនៅក្នុងប្រទេសចិន ជាទូទៅពួកវាអាចមានប្រវែងរហូតដល់ 2.4 ម៉ែត្រ និងពួកវាអាចរស់បានពីអាយុ 15 ទៅ 20 ឆ្នាំ អ្នកជំនាញបានសិក្សារកឃើញថា ពូជពស់មួយប្រភេទនេះគឺពិតជាល្អ និងងាយស្រួលក្នុងការបង្កាត់ Brazilian Rainbow Snake វាគឺជាពស់មួយប្រភេទដែលស្ថិតនៅក្នុងចំណោម សត្វពស់ដែលស្អាតបំផុតនៅលើពិភពលោក ជាទូទៅពួកវារស់នៅក្នុងព្រៃ Amazon ហើយពួកវាក៏ស្ថិតនៅក្នុងចំណោម សត្វពស់ដែលមិនបង្កគ្រោះថ្នាក់ដល់មនុស្សផងដែរ ហើយគេបានសន្និដ្ឋានថា សត្វពស់មួយប្រភេទនេះអាចជាប់ខ្សែស្រឡាយជាមួយនឹងពស់យក្ស Titanobau ពួកវាអាចលូតលាស់រហូតទៅដល់ប្រវែង 2.2 ម៉ែត្រ និងប្រើរយៈពេលដើម្បីលូតលាស់ធំពេញវ័យ ពី 2 ទៅ 3 ឆ្នាំ ពួកវាជាទូទៅបរិភោគសត្វល្អិតជាអាហារដូចជាកណ្ដុល បង្គួយ និងកញ្ចាញ់ជាដើម Blue Malaysian Carrot Snake វាគឺជាពស់មួយប្រភេទដែលស្រស់ស្អាតជាងគេបំផុតនៅលើពិភពលោក ដែលយើងអាចមើលឃើញពីពណ៌របស់វាដ៏អស្ចារ្យ ដែលបានបែងចែកយ៉ាងដាច់ស្រឡះរវាងពណ៌ទាំង 3 ពណ៌ក្រហម ពណ៌ទឹកប៊ិច និងពណ៌ខ្មៅ វាគឺជាពស់មួយប្រភេទដែលមានពឹសអាចបង្កគ្រោះថ្នាក់ដល់មនុស្សផងដែរ ហើយពួកវាចូលចិត្តបរិភោគសត្វពស់គ្នាវាជាអាហារ គេអាចរកឃើញពស់មួយប្រភេទនេះនៅបណ្ដាប្រទេសមួយចំនួននៅអាស៊ីអាគ្នេយ៍ ដូចជាវៀតណាម ថៃ កម្ពុជា មីយ៉ាន់ម៉ា និងម៉ាឡេស៊ីជាដើម Hairy African Bush Viper គ្រាន់តែឃើញរូបរាងនិងមុខមាត់របស់វាភ្លាម លោកនេះអាចនឹងមានអារម្មណ៍ថាព្រឺរោមតែម្ដង ពស់មួយប្រភេទនេះគឺស្ថិតនៅក្នុងចំណោមសត្វពស់ដែលស្អាតបំផុតនិងពឹសសាហាវបំផុតផងដែរនៅលើពិភពលោក យើងអាចរកឃើញសត្វពស់មួយប្រភេទនេះនៅអាហ្វ្រិកា ជាទូទៅទម្លាប់របស់ពួកវាគឺដេកនៅលើចុងឈើ វាមិនងាយចុះមកក្រោមនោះទេ វាចុះមកក្រោមនៅពេលដែលវាចាប់ចំណីតែប៉ុណ្ណោះ បន្ទាប់ពីនោះវានឹងនៅលើចុងឈើច្រើនជាងនៅក្រោមដី ពស់មួយប្រភេទនេះមានពណ៌ច្រើនខុសប្លែកពីគ្នា Amaran Tribal វាគឺជាសត្វពស់មួយប្រភេទដែលមានភាពស្រស់ស្អាត ដោយសារតែរូបរាងនិងពណ៌របស់វាគឺពណ៌បៃតងស្រស់តែម្ដង ហើយរួមទាំងមានឆ្នូតសនៅពីលើខ្នងរាងក្បាច់ថែមទៀតផង គេអាចរកឃើញពស់មួយប្រភេទនេះរស់នៅអាមេរិកខាងត្បូង ជាពិសេសនៅតាមដងទន្លេនៃព្រៃ Amazon ពួកវាអាចលូតលាស់ធំរហូតដល់ប្រវែង 2.7 ម៉ែត្រ ពួកវាចូលចិត្តបរិភោគសត្វល្អិតដូចជាសត្វកណ្ដុល សត្វកង្កែប សត្វបង្គួយនិងសត្វបក្សីផងដែរ មុខមាត់រូបរាងនិងពណ៌របស់វាគឺវាស្រដៀងទៅនឹងពស់ថ្លាន់ប្រភេទ Green Tree Python ប៉ុន្តែសត្វពស់មួយប្រភេទនេះគឺមានតែពណ៌ដូចគ្នាឯង ប៉ុន្តែសម្រាប់ពស់ថ្លាន់ Green Tree Python គឺវាមានពណ៌ផ្សេងទៀត Green Tree Python វាគឺជាពស់ថ្លាន់មួយប្រភេទដែលស្រស់ស្អាតជាងគេនិងពេញនិយមជាងគេបំផុតនៅលើពិភពលោក
មនុស្សជាច្រើនចូលចិត្តយកសត្វពស់ថ្លាន់ប្រភេទនេះទៅធ្វើជាសត្វចិញ្ចឹមនៅក្នុងផ្ទះទាំងរូបរាងស្រស់ស្អាតនិងចរិតស្លូតបូតគឺពិតជាសត្វចិញ្ចឹមនៅក្នុងផ្ទះលោកអ្នកអាចយកពួកវាទៅធ្វើជាសត្វចិញ្ចឹមបានគឺពិតជាស្រស់ស្អាតខ្លាំងណាស់សម្រាប់សត្វចិញ្ចឹមនៅក្នុងផ្ទះលោកអ្នកអាចយកពួកវាទៅធ្វើជាសត្វចិញ្ចឹមបានគឺពិតជាស្រស់ស្អាតខ្លាំងណាស់ហើយនៅក្នុងចំណោមសត្វពស់ថ្លាន់ស្រស់
ដែលមានតម្លៃប្រហែល 30,000 ដុល្លារនៅក្នុងមួយក្បាលហើយសត្វពស់មួយប្រភេទនេះភាគច្រើនរស់នៅតែក្នុងប្រទេសអូស្ត្រាលីតែប៉ុណ្ណោះ Eastern Coral Snake វាគឺជាសត្វពស់មួយប្រភេទដែលមានពណ៌ចម្លែកជាងគេបំផុតនៅលើពិភពលោកហើយពួកវាក៏ស្ថិតនៅក្នុងចំណោមសត្វពស់ដែលគ្រោះថ្នាក់បំផុតផងដែរនៅលើពិភពលោកដោយពឹសរបស់វាប្រហែលជាមិនចាញ់ស្ដេចពស់វែក King Cobra នោះទេយើងអាចរកឃើញសត្វពស់មួយប្រភេទនេះនៅភូមិខាងត្បូងសហរដ្ឋអាមេរិកជាពិសេសនៅតំបន់ព្រៃក្រាស់ ហើយសត្វពស់មួយប្រភេទនេះគឺវាបរិភោគសត្វពស់គ្នាវាជាអាហារវានឹងចាប់សត្វពស់រត់ទៅទៀតធ្វើជាអាហាររបស់វាបើសិនជាពស់នោះចូលមកជិតសត្វពស់មួយប្រភេទនេះ San Francisco Garter Snake ចូលអ្នកទាំងអស់គ្នាក្រឡេកមើលសត្វពស់មួយប្រភេទនេះគឺរូបរាងនិងពណ៌របស់វាពិតជាចម្លែកនិងស្រស់ស្អាតពិតមែនហើយពួកវាគឺជាសត្វមួយប្រភេទដែលមិនបង្កគ្រោះថ្នាក់ដល់មនុស្សនោះទេមានមនុស្សជាច្រើនមានការចាប់អារម្មណ៍ជាមួយនឹងសត្វពស់មួយប្រភេទនេះហើយក៏មានមនុស្សមួយចំនួនបានយកពួកវាទៅធ្វើជាសត្វចិញ្ចឹមនៅក្នុងផ្ទះផងដែរដោយសារតែពួកវាគឺជាសត្វដែលស្រស់ស្អាតដោយសារតែរូបរាងនិងពណ៌របស់វាតែម្ដង ហើយពួកវាភាគច្រើនរស់នៅក្នុងប្រទេសអូស្ត្រាលីអាយឡាសវីភើសូមលោកអ្នកចូលក្រឡេកមើលសត្វពស់មួយប្រភេទនេះដោយប្រុងប្រយ័ត្នលោកអ្នកអាចច្រឡំគ្នាជាមួយនឹងពស់ថ្លាន់ Green Tree Python ក៏អាចថាបានប៉ុន្តែសត្វពស់មួយប្រភេទនេះគឺពិតជាមានពឹសសាហាវពិតមែន បើសិនជាលោកអ្នកមិនបានស្គាល់ច្បាស់ហើយច្រឡំយកដៃទៅចាប់វាគិតថាវាជាពស់ថ្លាន់ធម្មតានោះលោកអ្នកអាចនឹងមានគ្រោះថ្នាក់ដល់ជីវិតតែម្ដងជាទូទៅពួកវារស់នៅអាមេរិកកណ្ដាលមើលទៅរូបរាងមុខមាត់និងសកលរបស់វានោះគឺព្រឺរោមតែម្ដងពស់មួយប្រភេទនេះគឺមានពឹសសាហាវខ្លាំងណាស់ដែលលោកអ្នកនឹងមានគ្រោះថ្នាក់ដល់ជីវិតបើសិនជាត្រូវវាចឹក ហើយសត្វពស់មួយប្រភេទនេះបានជាប់ឈ្មោះគឺជាសត្វពស់ដែលមានពស់សាហាវជាងគេនិងស្រស់ស្អាតជាងគេផងដែរនៅលើពិភពលោកសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូពីដើមមកចប់សូមកុំភ្លេចចុចពី Subscribe និងរុញសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗ